ហេតុផលជាច្រើនតែមនុស្សទាំងអស់គ្នាមិនគួរលេងល្បែងបើទោះជាលេងល្បែងផ្ទាល់ឬក៏ល្បែងអនឡាញក៏ដោយសួស្តីបងប្អូនពុកម៉ែទាំងអស់គ្នាវីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងលើកឡើងទាក់ទងនឹងល្បែងការដែលលេងល្បែងស៊ីសងការដែលយើងប្រព្រឹត្តរឿងដែលយើងថាมันអាចគេចផុតទាក់ទងទៅនឹងល្បែងនេះគឺជារឿងដែលគួរឲ្យមានការចាប់អារម្មណ៍ជាខ្លាំងចាប់អារម្មណ៍ត្រង់ថាមានការកើនឡើងជាច្រើននៅពេលបច្ចុប្បន្ននេះដែលខ្ញុំសង្កេតឃើញថាភាគច្រើនគឺទៅលើល្បែងផ្ទាល់និងល្បែងអនឡាញគឺវាកាន់តែងាយស្រួលនៅក្នុងការលេងពីព្រោះវាថាវាអាចលេងបានគ្រប់កន្លែងវាអាចលេងបានគ្រប់ពេលវេលាហើយដូច្នេះហើយទើបខ្ញុំធ្វើវីដេអូនេះឡើងព្រោះថាឃើញមានហានិភ័យច្រើនមែនទែនទាក់ទងទៅនឹងល្បែងទាំងអស់នេះហើយខ្ញុំក៏ដឹងទៀតថាបើទោះជាខ្ញុំនិយាយទៅយ៉ាងណាក៏ដោយក៏មានបងប្អូនខ្លះដែលគាត់កំពុងតែងប់ងល់នៅក្នុងល្បែងខ្លាំងហ្នឹងគឺគាត់ប្រកាសជាមិនងាករេថយក្រោយនោះទេគាត់នៅតែប្រព្រឹត្តដដែលដូច្នេះហើយទោះជាយ៉ាងណាក៏ដោយក៏សម្រាប់ខ្ញុំវិញគឺខ្ញុំនៅតែបន្តធ្វើវីដេអូពន្យល់បងប្អូនទាំងអស់គ្នាបើទោះជាសម្រាប់ពួកគាត់ដែលនៅតែបន្តក៏ដោយយ៉ាងហោចណាស់ក៏មានការសិក្សាបន្ថែមទៀតសម្រាប់អ្នកដែលថ្មីដែលពួកគាត់បានមើលហើយពួកគាត់នឹងពិចារណាឡើងវិញខ្ញុំសង្ឃឹមថាអ្នកដែលមិនទាន់ងប់ងល់ខ្លាំងអ្នកដែលមិនទាន់ជ្រុលជ្រាបខ្លាំងពួកគាត់នឹងងាកថយក្រោយហើយពិចារណាឡើងវិញថាតើការដែលលេងល្បែងស៊ីសងទាំងអស់ហ្នឹងវាមានហានិភ័យវាមានផលប៉ះពាល់និងវាមានចំណុចអវិជ្ជមានកើតឡើងចំពោះខ្លួនឯងនិងគ្រួសារនិងសង្គមយ៉ាងម៉េចខ្លះដូច្នេះហើយទើបខ្ញុំធ្វើវីដេអូនេះឡើងខ្ញុំសង្ឃឹមថាវានឹងអាចជួយទៅដល់ពួកគាត់បងប្អូនទាំងអស់គ្នាជាបន្តទៀតខ្ញុំនឹងលើកឡើងពីប្រមាណចំណុចដូចខាងក្រោមហើយខ្ញុំសង្ឃឹមថាផលដែលប៉ះពាល់ដែលខ្ញុំនឹងលើកឡើងបន្តទៀតនេះខ្ញុំសង្ឃឹមថាពួកគាត់ទាំងអស់គ្នានឹងពិចារណាហើយនឹងងាករេខ្ញុំចង់បានការត្រឡប់ថយក្រោយមកវិញឲ្យឈប់បើសិនជាបងប្អូនទាំងអស់គ្នាមើលវីដេអូខ្ញុំហើយហើយបងប្អូនទាំងអស់គ្នាសម្រាប់ចិត្តតែឈប់ឈប់ឲ្យដាច់តែម្ដងគឺខ្ញុំសប្បាយចិត្តមែនទែនចំណុចដែលខ្ញុំចង់លើកឡើងដំបូងនោះគឺការបាត់បង់ប្រាក់ការដែលបាត់បង់ប្រាក់គឺវាសំខាន់មែនទែនវាគឺជាចំណុចសំខាន់ស្នូលបំផុតនៅក្នុងជីវិតយើងប្រចាំថ្ងៃខណៈដែលយើងមិនមានប្រាក់មិនមានលុយកាក់នៅក្នុងខ្លួនគឺវាជារឿងដែលលំបាកមែនទែននៅក្នុងការរស់នៅហើយនៅពេលដែលយើងកំពុងតែលំបាកហើយនេះហើយយើងយកលុយទៅចំណាយទៅលើការដែលយើងលេងល្បែងស៊ីសងអស់ទាំងហ្នឹងបងប្អូនពិចារណាមើលវាមានផលប៉ះពាល់យ៉ាងណាខ្លះល្បែងស៊ីសងភាគច្រើនគឺគេរចនាឡើងមកគឺដើម្បីស្រូបយកលុយយើងជាពិសេសម្ចាស់កាស៊ីណូម្ចាស់ល្បែងកន្លែងល្បែងធំធំគឺពួកគាត់ប្រកាសជារចនាបថណាមួយគាត់ធ្វើយ៉ាងណាដើម្បីតាក់ទាញអ្នកលេងអ្នកលេងល្បែងហ្នឹងឲ្យទៅលេងកន្លែងគាត់គេធ្វើយ៉ាងណាគេនឹងមានបច្ចេកទេសគេមានតាក់ទិចស្រូបទាញលុយរបស់យើងតែយើងទាំងអស់គ្នាមិនបានចាប់អារម្មណ៍មិនបានគិតគូរពិចារណាថាគេខំកសាងកន្លែងរាប់ម៉ឺនរាប់លានដុល្លារគេខំរៀបចំកន្លែងយ៉ាងស្អាតទាក់ទាញយើងហេតុអីបានជាគេយកលុយឲ្យយើងងាយងាយបងបងប្អូនពិចារណាមើលមើលតោះចំណុចនេះហើយដែលខ្ញុំចង់លើកឡើងថាបងប្អូនទាំងអស់គ្នាគួរតែពិចារណាចំណុចទី2កាលណាដែលយើងលេងល្បែងអ្នកខ្លះគេថាសាកបន្តិចទៅលេងបន្តិចទៅមិនអីទេលេងផ្លែតសោះបងប្អូននេះហើយគឺជាពាក្យអូសទាញវាគឺជាពាក្យអូសទាញសំខាន់មែនទែនសម្រាប់យើងអ្នកដែលមិនទាន់ប្រឡូកអ្នកដែលមិនថាចូលជ្រៅជាមួយគេប៉ុន្តែបើសិនបើយើងមានការចាប់អារម្មណ៍មានការចង់ដឹងរឿងទាំងអស់នេះនោះវានឹងធ្វើឲ្យយើងនឹងខាតបង់ជាពិសេសគឺវិញ្ញាណហើយវាធ្វើអារម្មណ៍យើងរំភើបការលេងល្បែងវាធ្វើឲ្យយើងសប្បាយរីករាយការលេងល្បែងវាធ្វើឲ្យយើងនឹងមានអារម្មណ៍ល្អកាលណាដែលយើងលេងដំបូងដំបូងគឺយើងអាចនឹងឈ្នះគេឲ្យយើងឈ្នះអីចឹងណាយើងធ្វើឲ្យយើងសប្បាយរីករាយមែនតើឥឡូវដែលបានមកដោយថាងាយងាយយើងនឹងគិតថាអូកន្លែងហ្នឹងគឺជារឿងត្រឹមត្រូវកន្លែងហ្នឹងដែលយើងគួរតែវិនិយោគប៉ុន្តែជាការពិតវាគឺជាអន្ទាក់របស់គេនោះទេអាហ្នឹងហើយដែលខ្ញុំចង់លើកឡើងតចំណុចអស់នេះសង្ឃឹមថាបងប្អូនអរគ្នាមានការពិចារណាតចំណុចមួយនេះចំណុចទី3បងប្អូនគឺវាប៉ះពាល់ទៅដល់ខ្លួនឯងគ្រួសារនិងសង្គមជាពិសេសខ្លួនឯងនិងគ្រួសារតែម្ដងពេលណាដែលយើងលេងល្បែងយើងញៀនល្បែងវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចគ្រួសារលុយពិបាករកខ្លាំងណាស់ជាពិសេសនៅក្នុងពេលបច្ចុប្បន្ននេះគឺកាន់តែលំបាករកទៀតដូច្នេះយើងគួរតែពិចារណាឡើងវិញដូចខ្ញុំបានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាគួរតែពិចារណាឡើងវិញខ្ញុំសង្ឃឹមបងប្អូនទាំងគ្នាងាកក្រោយអ្នកដែលកំពុងតែប្រព្រឹត្តឬក៏អ្នកដែលមិនទាន់នៅថាប្រព្រឹត្តទេប៉ុន្តែចង់សាកចង់ដឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នាមានការពិចារណាឡើងវិញបងប្អូននឹងទេមានរឿងជាច្រើនដែលកើតឡើងដោយសារតែការលេងល្បែងស៊ីសងនឹងឯងប្តីប្រពន្ធឆ្លោះគ្នាកោះតែងគ្នារហូតទៅដល់ប្រើអំពើហិង្សាដោយសារតែលេងល្បែងនឹងឯងខ្លះគឺប្តីលេងល្បែងប្រពន្ធនៅផ្ទះមើលថែកូនអញ្ចឹងទៅដល់ពេលអញ្ចឹងទៅសួរថាយើងមានពេលវេលាឯណាទៅរកស៊ីហើយដល់ពេលអញ្ចឹងទៅมันមានចំណូលចូលក្នុងគ្រួសារក៏មានរឿងកើតឡើងជាមួយគ្នាហើយខ្លះទៀតប្តីធ្វើការប្រឹងប្រែងធ្វើការអីចឹងទៅក៏ប៉ុន្តែប្រពន្ធទៅលេងល្បែងអាហ្នឹងហើយក៏វាជាចំណុចដែលយើងគួរតែពិចារណាហើយខ្លះទៀតគឺឃើញថាពួកគាត់លេងល្បែងទាំងពីរនាក់តែម្ដងអញ្ចឹង យ៉ាងម៉េចវានឹងធ្វើឲ្យសេដ្ឋកិច្ចគ្រួសារនឹងកាន់តែដុនដាបជាពិសេសកូនកូននៅពេលដែលឪពុកម្ដាយងប់ងល់នឹងល្បែងងប់ងល់ទៅរឿងអបាយមុខសួរថាពួកគាត់ក្មេងៗនោះទៅជាយ៉ាងណានិយាយរួមទៅវាជារឿងដែលយើងសឹងថាសម្រាប់ខ្ញុំវិញខ្ញុំមើលឃើញថាវាហានិភ័យខ្ពស់មែនទែនសម្រាប់សង្គមយើងបច្ចុប្បន្ននេះហើយជាពិសេសអាការលេងល្បែងអនឡាញគឺវាងាយនៅក្នុងការលេងលេងបានគ្រប់ទីកន្លែងតែចំណុចហ្នឹងហើយគឺពិបាកនៅក្នុងការគ្រប់គ្រងខ្លួនឯងមែនទែនចំណុចទី4បងប្អូនគឺតាក់ទងទៅនឹងប៉ះពាល់សុខភាពផ្លូវចិត្តអ្នកដែលចាញ់ល្បែងជាញឹកញយជាញឹកញាប់គឺធ្វើឲ្យប៉ះពាល់សុខភាពផ្លូវចិត្តជាខ្លាំងបងប្អូននឹងស្រាប់ហើយខណៈដែលយើងលេងឈ្នះណាយើងប្រកាសជាសប្បាយរីករាយក៏ប៉ុន្តែនៅពេលណាដែលយើងចាញ់វិញយ៉ាងម៉េចប្រកាសជាមានការសោកសៅប្រកាសជាមានការស្ដាយក្រោយហើយចង់តាមចង់តាមចង់ចង់យកលុយមកវិញអូគេភាសាមួយគេនិយាយថាជាយកលុយទៅសងដើមណាបងប្អូនយកលុយទៅសងដើមក៏ប៉ុន្តែมันប្រកាសថាយកលុយទៅសងដើមទេថាមិនត្រូវគឺវាទៅទាំងអស់ទៀតសរុបមកគឺវាមិនល្អតតែសោះតចំណុចដែលខ្ញុំលើកឡើងមកតែប្រហែលចំណុចនេះគឺខ្ញុំតែងតែគិតនៅក្នុងចិត្តណាខ្ញុំសង្ឃឹមថាបងប្អូនអរគ្នាងាកក្រោយនិយាយឲ្យនិយាយទៀតងាកក្រោយមកវិញមកធ្វើយ៉ាងណាឲ្យខ្លួនឯងហ្នឹងកុំងប់ងល់កុំឆ្លក់នៅក្នុងល្បែងសោះមួយទៀតគឺបាត់បង់ពេលវេលាបងប្អូនគឺបាត់បង់ពេលវេលាយ៉ាងច្រើនតែពេលណាដែលយើងទៅលេងល្បែងគឺយើងមិនអង្គុយលេងល្បែងយើងមិននៅស្ងៀមសម្រាប់លេងល្បែងដូច្នេះហើយវានឹងធ្វើឲ្យយើងបាត់បង់ពេលវេលាហើយសួរថាយើងមានពេលវេលាណាទៅរកស៊ីយើងមានពេលវេលាណាដើម្បីទៅប្រកបមុខរបររកស៊ីទទួលទានសម្រាប់ចិញ្ចឹមជីវិតមានពេលវេលាណាដើម្បីទូមានកូនចៅមើលថែប្រពន្ធកូនចៅខ្លះទៀតបងប្អូនគិតមើលវ័យតែកំពុងតែសិក្សាក៏ប៉ុន្តែញៀនល្បែងដូច្នេះហើយមិនបានទៅសិក្សានោះទេគឺអាឡ័យទៅលេងល្បែងនឹងឯងហើយដូច្នេះហើយគឺនឹងធ្វើឲ្យខ្លួនឯងនឹងធ្លាក់ដុនដាបមិនត្រឹមតែម្ដងនោះទេគឺលុយដែលឪពុកម្ដាយគ្រប់គ្រងឲ្យសិក្សារៀនសូត្រនោះយកលុយទៅលេងល្បែងអស់នេះហើយដែលជាចំណុចដែលខ្ញុំមានការព្រួយបារម្ភជាខ្លាំងជាពិសេសសម្រាប់យុវជនក្មេងៗចំណុចទី6បងប្អូនហានិភ័យនៃការប្រព្រឹត្តអំពើខុសច្បាប់នៅពេលដែលលេងល្បែងយូរៗទៅចាញ់គេអស់មិនមានលុយហើយចាប់ផ្ដើមបែកគំនិតទៅលួចទៅឆក់ប្លន់អីគេចឹងទៅដូច្នេះហើយវាធ្វើឲ្យមានជាប់ទោសទណ្ឌវាធ្វើឲ្យមានហានិភ័យតាក់ទងទៅនឹងការជាប់ពន្ធនាគារអីផ្សេងៗនេះហើយគឺជាហានិភ័យនៃការលេងល្បែងចំណុចចុងក្រោយបងប្អូនដែលខ្ញុំចង់ផ្ដោតសំខាន់នៅក្នុងវីដេអូនេះគឺល្បែងអនឡាញល្បែងអនឡាញព្រោះថាបច្ចុប្បន្នលើនេះគឺវាងាយស្រួលហើយវារហ័សវាលឿនជាពិសេសលេងបានគ្រប់ទីកន្លែងឲ្យតែយើងមានទូរស័ព្ទ smartphone ឬក៏មានអ៊ីនធឺណិតគឺយើងងាយនៅក្នុងការថាលេងវាជាពិសេសវាពិបាកក្នុងការគ្រប់គ្រងមានគ្រប់សពបែបយ៉ាងទាំងអស់បងប្អូនប្រកាសជាដឹងហើយនៅតាមបណ្ដាញសង្គមគេផ្សព្វផ្សាយជាច្រើនជាពិសេសយើងឃើញថាវាមានការផុសផុលមែនតើអ្នកដែលល្បីល្បីផ្សព្វផ្សាយរឿងល្បែងអនឡាញនឹងជាដើមយើងឃើញហើយមានគ្រប់ទម្រង់គ្រប់បែបគ្រប់បទទាំងអស់មានមនុស្សជាច្រើនដែលចាញ់ល្បែងអនឡាញនេះខ្ទង់រាប់ម៉ឺនដុល្លារបងប្អូនខ្លះលឿននឹងទៀតយើងគិតមើលថាតើវាមានហានិភ័យយ៉ាងណាចំពោះខ្លួនឯងនិងសង្គមជាពិសេសគ្រួសារយើងតែម្ដងដូច្នេះហើយបងប្អូនខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាមានការជៀសវាងធ្វើយ៉ាងណាជៀសវាងឲ្យបានឆ្ងាយបំផុតចំពោះល្បែងអនឡាញឬក៏ល្បែងផ្ទាល់ក៏ដោយជៀសឲ្យបានឆ្ងាយកាន់តែឆ្ងាយកាន់តែល្អវានឹងធ្វើឲ្យគ្រួសាររបស់យើងនឹងល្អប្រសើរមកវិញដោយតែខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងអ្នកដែលមិនទាន់ប្រព្រឹត្តក៏ដោយអ្នកដែលកំពុងតែប្រព្រឹត្តក៏ដោយឬក៏អ្នកដែលកំពុងតែចង់សាកចង់ដឹងក៏ដោយសូមបងប្អូនមានការពិចារណាហើយបកក្រោយមកវិញមកមិនទាន់ហួសពេលនោះទេកុំឲ្យខ្លួននឹងផុងកាន់តែជ្រៅទៅជ្រៅទៅជ្រៅទៅរហូតដល់ថ្នាក់មានរឿងរ៉ាវកើតឡើងដូចខ្ញុំបានរៀបរាប់ខាងដើមអញ្ចឹងដូចចំណុចមួយដែលខ្ញុំលើកឡើងទាក់ទងទៅនឹងការជាប់ទោសទណ្ឌដោយសារតែយើងមិនមានលុយលេងល្បែងចាប់ផ្ដើមបែកគំនិតទៅលួចឆក់ប្លន់គេអីចឹងទៅអាហ្នឹងហើយដែលជាហានិភ័យខ្ពស់បំផុតជាចុងក្រោយបងប្អូនទាំងអស់គ្នាអីដែលខ្ញុំចង់និយាយគឺថាបងប្អូនត្រូវពិចារណាឡើងវិញគ្មានអ្នកដែលលេងល្បែងណាមានបានដោយសារតែលេងល្បែងនោះទេបងប្អូនហើយបើសិនជាយើងចង់មានបានណាយើងខំប្រឹងប្រែងធ្វើការយើងខំប្រឹងប្រែងរកស៊ីយើងខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃទៅបើទោះជាយើងមិនមានក៏យើងមិនលំបាកពេកនោះដែរយើងប្រឹងប្រែងធ្វើការរកស៊ីអ្នកមានឯមានបងប្អូនខ្ញុំតែងតែសង្កេតខ្ញុំតែងតែតាមដានជាពិសេសនៅតាម YouTube ខ្ញុំមើលអ្នកមានឯមានគេចែករំលែកគឺគេខំប្រឹងធ្វើការណាទាំងយប់ទាំងថ្ងៃយើងមើលខ្ញុំឧទាហរណ៍ដូចជាមហាសេដ្ឋីពិភពលោកមួយចុះដែលខ្ញុំបានតែងតែចូលចិត្តអនុវត្តគាត់ណាលោក Elon Musk គឺគាត់ធ្វើការងារសឹងតែលើសយើងទៀតមួយសប្តាហ៍7ថ្ងៃគឺគាត់ធ្វើ7ថ្ងៃតែម្ដងបងប្អូនគិតមើលទាំងដែលគាត់ជាមនុស្សដែលមានលុយច្រើនជាងគេបំផុតនៅលើពិភពលោករហូតទៅដល់800ពាន់លានដុល្លារជាងឯណោះ ហើយគាត់នៅតែធ្វើការទៀតបងប្អូនមើលមើលគេអ្នកមានគេធ្វើការដល់ដល់ដល់ថ្នាក់ហ្នឹងហើយចុះយើងហើយចុះយើងវិញបងប្អូនគិតមើលមើលហេតុអីបានតែយើងចង់បានលុយលឿនចង់បានមានលឿនយ៉ាងហ្នឹងទាំងដែលយកលុយទៅលេងល្បែងនៅកាស៊ីណូដោយមិនបានគិតគ្រប់ជ្រុងជ្រោយថាតើកន្លែងនោះវាយ៉ាងម៉េចមានភ្លើងឆាតឆាយមានកន្លែងស្អាតបាតអ្នកមកទទួលអីផ្សេងផ្សេងស្អីស្អាតនេះជាដើមតាក់ទាញយើងគឺជាគ្រឿងតាក់ទាញយើងគ្រប់បែបយ៉ាងថ្មីបើខ្ញុំមិនធ្លាប់ចូលកាស៊ីណូខ្ញុំមិនដែលជន់ចូលកាស៊ីណូអីទេប៉ុន្តែខ្ញុំឃើញនៅក្នុងតាមបណ្ដាញសង្គមគឺឃើញគេថតមកបងប្អូនខ្ញុំចូលទៅមើលឃើញថាមានការតាក់ទាញមែនតើធ្វើឲ្យយើងនឹងមានការភ្លើតភ្លើនមែនតើលុយនៅចំពោះមុខទាំងដុំទាំងដុំនេះហើយគឺជាការអូសទាញសម្រាប់យើងឲ្យយើងចង់មានបានលឿនហើយចូលតាក់គេតែម្ដងជាចុងក្រោយបងប្អូនអរគ្នាខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់បងប្អូនអរគ្នាហើយធ្វើឲ្យបងប្អូនអរគ្នានឹងមានការពិចារណាឡើងវិញដូចខ្ញុំបាននិយាយអញ្ចឹងខ្ញុំមិនជឿជាក់100%នៅក្នុងការអូសទាញបងប្អូនអរគ្នាឲ្យត្រឡប់មកវិញនោះទេឲ្យមានការបោះបង់ការលេងល្បែងនឹងនោះទេប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំមិនអស់សង្ឃឹមនៅក្នុងការនិយាយនោះទេខ្ញុំត្រូវតែនិយាយលើកឡើងហើយបើទោះជាមិនបានអីក៏សង្ឃឹមថាបងប្អូនអរគ្នាអ្នកដែលកំពុងតែមើលអ្នកតាមដាននេះមានការពិចារណាអ្នកដែលមិនទាន់ចាប់ផ្ដើមអ្នកដែលកំពុងតែចង់ចាប់ផ្ដើមចង់សាកចង់ដឹងហ្នឹងគឺគាត់មានការពិចារណានឹងវិញហើយនេះហើយគឺអ្វីដែលខ្ញុំចង់លើកឡើងក្នុងវីដេអូនេះហើយបើសិនជាមានអីខុសឆ្គងខ្ញុំបងប្អូនអរគ្នាអធ្យាស្រ័យផងខ្ញុំជឿថាការលើកឡើងវាមានការចន្លោះខ្វះខាតណាមួយការឡើងជាជាមិនខាននោះទេក៏ប៉ុន្តែទោះជាយ៉ាងណាគោលបំណងរបស់ខ្ញុំគឺចង់តែបានបងប្អូនអរគ្នានឹងមានការល្អប្រសើរមានការរីកចម្រើននោះទេបាទសូមអរគុណ។